Hello everyone. Today I'm going to show you how to make snow mooncakes. ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំលុកខែចិនតៃវ៉ាន់ចាសដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. I just want to let you know that this kind of mooncakes is really special, so we use only fruits or vegetable to make the color. Okay, we do not use food coloring. ចាបងប្អូននំលុកខែនេះពិសេសណាស់ពីព្រោះអីគេអត់យកពណ៌ឬលាក់យកមកធ្វើជាពណ៌ទេគឺគេយកតែផ្លែឈើហើយនិងបន្លែប៉ុណ្ណោះយកមកធ្វើជាពណ៌ចា Add blueberry and water into the grinder and grind it. ចាដូច្នេះយើងដាក់ blueberry ហើយនិងទឹកដាក់ចូលទៅក្នុងម៉ាស៊ីនតូចនេះហើយកិនវាឲ្យម៉ត់ and strain it. ចាដូច្នេះយើងត្រងវា Add glutinous rice flour, wheat starch and powdered sugar into a large bowl and mix well. ចាដូច្នេះយើងដាក់ម្សៅត្នោតម្សៅខ្សាយ wheat starch ហើយនិងម្សៅស្ករហើយយើងលាយវាឲ្យសព្វ Add blueberry juice and oil and mix until well combined. ចាដូច្នេះយើងដាក់ទឹក blueberry មិញហ្នឹងហើយនិងប្រេងឆាហើយយើងលាយវាឲ្យសព្វ Pour it into a bowl and set it aside. ចាដូច្នេះយើងចាក់វាចូលទៅក្នុងចានហើយយើងទុកវាមួយកន្លែងសិន Bring the water to boil over a medium high heat. ចាដូច្នេះយើងដាំទឹកឲ្យពុះនៅលើភ្លើងកណ្ដាល and put the batter inside the steamer. ចាដូច្នេះយើងដាក់ម្សៅចូលទៅក្នុងឡាំងសឹងរបស់យើង and steam it for 20 minutes. ហើយយើងចំហុយវាឲ្យបាន20នាទី Our first mooncake dough is done now. Take it out and set it aside. ចាដូច្នេះយើងយកវាចេញហើយយើងទុកវាមួយកន្លែងសិន Add blackberries and water into the grinder and grind it. ចាដូច្នេះយើងដាក់ blackberry ហើយនិងទឹកចូលទៅក្នុងម៉ាស៊ីនហើយយើងកិនវាឲ្យម៉ត់ Strain it ហើយយើងត្រងវា Add glutinous rice flour, wheat starch and powdered sugar and mix until well combined. ចាដូច្នេះយើងចាក់ម្សៅត្នោតម្សៅខ្សាយ wheat starch ម្សៅស្ករហើយយើងលាយវាឲ្យសព្វ Add the blackberry juice and oil, mix until well combined. ចាដូច្នេះយើងចាក់ទឹក blackberry ហើយនិងប្រេងឆាចូលហើយយើងលាយវាឲ្យសព្វ Pour it into a bowl and set it aside. ចាដូច្នេះយើងចាក់វាចូលទៅក្នុងចានហើយយើងទុកវាមួយកន្លែងសិន Steam it for 20 minutes. ចាដូច្នេះយើងចំហុយវាឲ្យបាន20នាទី In the same process, but for the yellow color, I use mango, the ripe mango. ចាដូច្នេះពណ៌លឿងខ្ញុំបានប្រើស្វាយទុំហើយយើងលាយម្សៅដូចគ្នាអញ្ចឹង For the green color, I use matcha green tea. ចាដូច្នេះពណ៌បៃតងនេះខ្ញុំបានប្រើ matcha green tea គឺជាតែបៃតងចា And the last color I use beetroot powder. ចាដូច្នេះពណ៌ចុងក្រោយនេះខ្ញុំប្រើ beetroot ចា beetroot ហ្នឹងគឺជាមើមមួយប៉ុន្តែវាមានពណ៌ក្រហម ប៉ុន្តែដល់ពេលចេញមកវាពណ៌អញ្ចឹង
The first color is blueberry ចាដូច្នេះខ្ញុំបានប្រើ blueberry វាចេញជាពណ៌អញ្ចឹង This is blackberry ចានេះ is blackberry វាចេញជាពណ៌អញ្ចឹង Mango ស្វាយទុំ Green tea matcha Beetroot powder ហើយអានេះជា beetroot powder Knead the dough until it becomes very soft and smooth ចាដូច្នេះយើងញីម្សៅហ្នឹងចាយើងញីវាញីមួយសន្ទុះដែរញីប្រហែល5នាទីដែរតលតែសាច់វានឹងទន់ចាសាច់វាទន់ចូលគ្នាសពតែមួយណា Knead it until it's all smooth and soft like so ចាដូចអញ្ចឹងណា Wrap it with the saran wrap ចាដូច្នេះយើងខ្ចប់វាជាមួយ plastic like so ចាដូចអញ្ចឹង and let the dough rest for at least 1 hour ចាខ្ចប់វាហើយទុកវាមួយកន្លែងសិនយ៉ាងតិចណាស់ឲ្យបាន1ម៉ោង Repeat in the same process with all the doughs ចាយើងញីម្សៅទាំងអស់ហ្នឹងហើយយើងខ្ចប់វាហើយទុកវាមួយកន្លែងសិនដូចគ្នាអញ្ចឹង Wash and peel the taros like so ចាដូច្នេះយើងលាងត្រាវរបស់យើងហើយយើងចិតសំបកវាចេញដូចអញ្ចឹង Slice it like so ចាដូច្នេះយើងហាន់វាអញ្ចឹង and cut it in half and half again ចាដូច្នេះយើងពុះវាជា2ហើយជា2ម្ដងទៀត Place it into a saucepan ចាដូច្នេះយើងដាក់វាចូលទៅក្នុងឆ្នាំង Wash and peel the sweet potato ចាដូច្នេះយើងលាងដលូងជ្វាយើងហើយយើងចិតសំបកវាចេញហើយយើងចិតវាចំណិតដូចជាត្រាវអញ្ចឹង and you slice it like the taro This will add to the color of the taro because the taro does not have the color so I wanted more purple color for the taroចាដលូងជ្វាពណ៌ស្វាយនេះយើងដាក់ស្ងោរជាមួយនឹងត្រាវឲ្យពណ៌ត្រាវយើងនឹងឲ្យបានស្អាតជាពណ៌ស្វាយយើងដាក់ដលូងជ្វាពណ៌ស្វាយនេះចូលទៅ Add water ចាក់ទឹកចូល Place it on the stove over a medium high heat ដាក់នៅលើចង្ក្រាននៅលើភ្លើងកណ្ដាលfor 20 minutes ឲ្យបាន20នាទី or until the taro and the sweet potatoes are cooked ចាឬតតែត្រាវនិងដំឡូងយើងនឹងវាឆ្អិន Blend it until it's all well blend ចាដូច្នេះយើងកិនវាកិនត្រាវដំឡូងយើងនឹងនៅក្នុងឆ្នាំងនឹងតតែវាម៉ត់អស់ដូចអញ្ចឹង like so
Add oil, sugar and water in the frying pan over a medium heat ចាដូច្នេះយើងដាក់ប្រេងឆាស្ករសនិងទឹកចូលទៅក្នុងខ្ទះនៅលើភ្លើងកណ្ដាល Stir it until all the sugar are all dissolved ចាដូច្នេះយើងកូរវានឹងតតែស្ករសយើងនឹងលាយអស់ដូចអញ្ចឹង like so Add taro ចាក់ត្រាវចូល Mix it until well combined ចាដូច្នេះយើងកូរវាឲ្យសព្វ Lower the heat បន្ថយភ្លើងឲ្យតូច and keep stirring the whole time until you get to this texture and then the filling is almost done ចាយើងកូរវាឲ្យកូរទៀតណាតើវាមើលទៅដូចអញ្ចឹងបាន snow យើងនឹងវាហើយ See it doesn't stick to the frying pan and then the filling is done Place the filling into a 2 tablespoon cup and roll it into a ball ចាដូច្នេះយើងដាក់ snow ហ្នឹងចូលទៅ2ស្លាបព្រាបាយចាកែវនេះ2ស្លាបព្រាបាយហើយទៅយើងលុញវាឲ្យមូល like so ដូចអញ្ចឹងAfter you roll all the fillings, cover with saran wrap so it doesn't dry up while you're making the mooncakes. ចានៅពេលដែលយើងលុញ snow រួចហើយនោះយើងរុំវាហ្នឹងហើយកុំឲ្យវាស្ងួតនៅពេលដែលយើងធ្វើនំណា Place 1.5 tablespoon of the dough ចាដូច្នេះយើងយកម្សៅហ្នឹងប្រហែល1ស្លាបព្រាបាយកន្លះហើយយើងយកវាមកលុញAnd then we roll it like so ដូចអញ្ចឹង and flatten it ហើយយើងធ្វើវាឲ្យតប៉ែត like so ដូចអញ្ចឹង Place the filling inside ហើយយើងដាក់ snow វាចូល and try to wrap the dough around the fillingចាយើងធ្វើមិនដើម្បីឲ្យ snow ហ្នឹងវាជិត and roll it again ហើយយើងលុញវាទៀត and place some roasted glutinous rice flour over the cake ហើយទៅយើងដាក់ម្សៅអង្ករដំណើបលីងហ្នឹងនៅលើនំ This is roasted glutinous rice flourចានេះជាម្សៅដំណើបលីង Place some roasted glutinous rice flour into the mold ចាដូច្នេះយើងដាក់ម្សៅដំណើបលីងហ្នឹងចូលទៅក្នុងពុម្ពដូចអញ្ចឹង and dust it off like so យើងក៏លុកវាអញ្ចឹងជុំវិញ like so and then you put it over the cake and you press it down 3 times and then you can take it out ហើយយើងសង្កត់វាឲ្យបាន3ដងហើយទៅយើងយកវាចេញពីពុម្ព Okay our first mooncake is done ចានំមុំលោកខាយយើងទី1ហ្នឹងរួចហើយចា and then you can repeat until all the cakes are done ចាដូច្នេះយើងធ្វើដូចអញ្ចឹងដូចគ្នាអញ្ចឹងតតែនំយើងហ្នឹងហើយអស់
Alright, our mooncakes are all done ចាដូច្នេះឥឡូវនំលោកខែយើងនឹងហើយចា Isn't it look good and delicious ហើយមើលទៅស្អាតអត់ចង់ញ៉ាំអត់ It is so pretty ចាស្អាតមែនទែន So when you make these mooncakes make sure to leave it for a couple of days before you eat it. It will be really soft and the filling is really nice and soft together. But if you eat it right away, the filling is kind of a little dry. ចាដូច្នេះនំនេះបើសិនជាយើងធ្វើហើយកុំឲ្យញ៉ាំភ្លាមទុកវាបានមួយថ្ងៃឬពីរថ្ងៃសិនចាំញ៉ាំពេលដែលយើងទុក2ថ្ងៃហើយហ្នឹងយើងញ៉ាំឆ្ងាញ់មែនតើវាទន់សបកវាក៏ទន់ស្នូលវាអីក៏ទន់ពេលដែលខ្ញុំញ៉ាំភ្លាមវាស្ងួតអត់សូវឆ្ងាញ់ទេប៉ុន្តែបើយើងទុកបានមួយថ្ងៃពីរថ្ងៃឆ្ងាញ់មែនតើ Alright, I hope you guys will give this a try. ចាដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងសាកធ្វើមើលចាឥឡូវហ្នឹងបងប្អូនចេះធ្វើញ៉ាំហើយចានំនេះឆ្ងាញ់មែនទែនអត់សូវផ្អែមទេ The mooncakes turn out perfect and it's not too sweet. Okay, I'm going to try this cake. This wonderful cake. Wow, this is good. It's got taro filling in the middle and look at that how it spreads out. You like it? It's really sweet, good. Delicious. Very good with your coffee. If you like coffee, have this with it. What a treat. You like taro? Mm-hmm. Well, thank you for tasting, love. Okay. Thank you everyone for watching. Have a blessed day. ជំរាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye. Please click like, comment, and subscribe. And don't forget to hit that bell for future notifications.